ធម្មតាទេសរយមុននឹងយើងធ្វើអីមួយតែងតែអំពឹងឲ្យរឿងលទ្ធផលហ្នឹង យល់ប៉ុន្តែបើយើងធ្វើឲ្យច្រើនជាងនិយាយខ្ញុំថាល្អជាងលទ្ធផលជោគជ័យវាមិនមែនបានដោយសារតែចិត្តយើងចង់បានទេឧទាហរណ៍ដូចបងឯងនិយាយក្តាញក្តាញថាបងឯងចង់ក្លាយជា CEO បងឯងចង់ក្លាយជាតកែចង់ក្លាយជាអ្នកមានឆ្នាំក្រោយចង់ក្លាយជាបកគោលនៅក្នុងគ្រួសារឲ្យគ្រួសារទាំងអស់សម្លឹងមើលបងឯងប៉ុន្តែអានឹងសុទ្ធតែជាចំណោះសួរវិញបងឯងបានធ្វើអីនៅមានបានយកកម្រងដែលបងឯងអួតប្រាប់គេក្តាញក្តាញហើយគិតចង់ប្រេះពួរយកមកអនុវត្តអត់មិនថាអ្វីដែលបងឯងចង់ធ្វើ រៀបចំបានល្អិតល្អន់អស្ចារ្យប៉ុណ្ណាក៏ដោយប៉ុន្តែនៅពេលដែលបងឯងគ្មានសកម្មភាពអីសោះគម្រោងទាំងអស់ហ្នឹងនៅក្នុងក្តីសម័យនៅតែលើกระดาษដែរការគិតបងឯងនិងខ្ញុំវាអត់ដូចគ្នាទេព្រោះនៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើអីមួយខ្ញុំអត់ចាំបាច់ត្រូវខ្វល់អង្គុយសម្ដែងឲ្យគេមើលមកថាអស្ចារ្យមនុស្សណាដែលទុកចិត្តបានចង់ឃើញយើងរីកចម្រើនចាំប្រាប់មនុស្សណាដែលមិនពាក់ព័ន្ធទុកចិត្តមិនបានសម្លឹងឃើញតែផលប្រយោជន៍បាច់ដឹងក៏ល្អដែរនិយាយស្រួលយល់ខំប្រឹងធ្វើឲ្យច្រើនជាងនិយាយនៅពេលដែលយើងមិនទាន់ធ្វើអីបានជាដុំកំភួនទេ មិនបាច់អួតផលិតផលទុកមុនក៏បានដែរ ខ្ញុំយល់ហើយអរគុណច្រើនសរោ។